សួស្តីអស់លោកលោកស្រីដែលកំពុងទៅតាមដានទស្សនាកម្មវិធីផ្សាយផ្ទាល់នៃសម្លេងកម្ពុជាក្រោម VOKK លំដាប់តទៅនេះសូមលោកលោកស្រីទស្សនានៅបទសម្ភាសលោកម៉ៅមីនីជាអនុប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមស្តីអំពីសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅលើឆាកអន្តរជាតិដើម្បីទាមទារឲ្យមានការដោះលែងសកម្មជនខ្មែរកម្ពុជាក្រោមដែលកំពុងទៅជាប់ឃុំដោយអយុត្តិធម៌ខ្ញុំបាទសូមជម្រាបថាបន្ទាប់អំពីមានការចាប់ខ្លួនសកម្មជនខ្មែរកម្ពុជាក្រោមចំនួន13អង្គនឹងរូបដាក់ពន្ធនាគារដោយអយុត្តិធម៌សហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើបាតុកម្មនៅគ្រប់កន្លែងដើម្បីទាមទារឲ្យមានការដោះលែងសកម្មជនខ្មែរក្រោមដូច្នេះសូមលោកនាងទេសនានៅបទសម្ភាសនេះដែលមានខ្លឹមសារដូចតទៅបាទសូមជម្រាបសួរលោកម៉ៅមនីបាទសូមជម្រាបសួរបាទអររហូតមកដល់ពេលនេះតើសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើបាតុកម្មនៅកន្លែងណាខ្លះហើយដើម្បីក្នុងពុបហេតុមួយដើម្បីទាមទារឲ្យមានការដោះលែងនៅសកម្មជនខ្មែរកម្ពុជាក្រោមទាំងអស់ដែលកំពុងទទួលគុំនោះបាទបាទសូមអរគុណពេលប្រសងយើងសកម្មជនខ្មែរក្រោមយើងបានរដ្ឋាភិបាលយូនចាប់អយុធធរហ្នឹងសហព័ន្ធខ្មែរកម្ពុជាក្រោមយើងបានចាប់ផ្ដើមបាតុកម្មគ្រប់កន្លែងគឺថាចាប់ផ្ដើមមុនម្ងងនោះនៅខាង San Francisco យើងហ្នឹងណាយើងបដកម្មនៅ San Francisco ដល់ពេលខែ4ហើយហ្នឹងពេលនៃអង្គការសេដ្ឋកិច្ចប្រជុំនៅទីក្រុង New York ស្ដីពីជនជាតិដើមហ្នឹងសហព័ន្ធខ្មែរកម្ពុជាក្រោមយើងបញ្ជូនយុវជនយើងចូលប្រជុំប៉ុន្តែនៅក្រៅហ្នឹងយើងក៏បដកម្មនៅមុខនៃអង្គការសេដ្ឋកិច្ចនៅខាង New York ហ្នឹងបាទបាទក្រោយពីការធ្វើបដកម្មហ្នឹងតើសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើអ្វីទៀតដើម្បីទាមទារឲ្យរដ្ឋាភិបាលវៀតណាមដោះលែងសកម្មជនខ្មែរកម្ពុជាក្រោមនោះបាទបាទឆ្នាំនេះពិសេសមួយហ្នឹងថាឆ្នាំជាឆ្នាំរដ្ឋាភិបាលយួនត្រូវឡើងឆ្លើយមុខអង្គការសិទ្ធិជាតិឬសិទ្ធិមនុស្សរបស់ UPR ហ្នឹងណាអញ្ចឹងថ្ងៃ7ខែ5ហើយនៅទីក្រុងជីនីវ៉ានៅប្រទេសស្វីសហ្នឹងរដ្ឋាភិបាលយួនត្រូវឡើងឆ្លើយហ្នឹងអញ្ចឹងដើម្បីពេលយុទ្ធវិបាយយើងត្រូវឡើងឆ្លើយរឿងសិទ្ធិមនុស្សហ្នឹងសហព័ន្ធខ្មែរកម្ពុជាក្រោមយើងក៏បានដឹកថាណែនាំបងប្អូនយើងសមាជិកសមាជិកាយើងនៅខាងតំបន់យុរ៉ុបហ្នឹងជួយធ្វើបដកម្មនៅមុខអង្គការសេជាតិប៉ុន្តែមុនទៅបដកម្មហ្នឹងយើងក៏បានផ្ញើឯកសារចូលអង្គការសេជាតិរឿងរដ្ឋវិបាយយើងត្រូវឡើងឆ្លើយរឿងសិទ្ធិមនុស្សហ្នឹងអញ្ចឹងពេលមុនចូលប្រជុំហ្នឹងយើងបានផ្ញើឯកសារដាក់ឯកសារចូលរឿង UPR ហ្នឹងហើយយើងក៏បានផ្ញើជំនួយទៅឲ្យប្រទេសមួយចំនួនដូចថាយើងឃើញថាពួកតំណាងប្រទេសហ្នឹងអាចសួររដ្ឋវិបាយយើងពេលឡើងអង្គក្នុងអង្គប្រជុំហ្នឹងឲ្យរដ្ឋវិបាយយើងនឹងឆ្លើយអញ្ចឹងក្នុងពេលហ្នឹងរដ្ឋវិបាយយើងប្រជុំនៅខាងក្នុងយើងនាំគ្នាបដកម្មនៅខាងក្រៅបាទបាទលោកបានមានប្រសាសន៍ថាឆ្នាំនេះនៅអឺរ៉ុបនឹងមានបើកកិច្ចប្រជុំមួយដែលគេហៅថា UPR នោះគឺប្រទេសទាំងឡាយនឹងត្រូវឡើងឆ្លើយអំពីការអនុវត្តនៅគម្រោងការសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ខ្លួននឹងតើឆ្នាំនេះគេអង្គការសហជីវជាតិនេះគេប្រជុំក្រុមប្រធានបទអ្វីដែរបាទឆ្នាំនេះជាលើកទី4ណារដ្ឋាភិបាលយួនចូលឡើងឆ្លើយនឹងខ្ញុំបានជម្រាបមិញថាយើងបានផ្ញើជំនួយ
ទូសួររដ្ឋាភិបាលយួនថារឿងចាប់ប្រសងយើងឬមួយអាមលោកសិទ្ធិមនុស្សដល់ខ្មែរក្រមយើងមិនហ្នឹងយើងបានផ្ញើជំនួយទៅឲ្យប្រទេសមួយចំនួនអាចសួររដ្ឋាភិបាលយួនទៅអង្គប្រជុំហ្នឹងអញ្ចឹងខ្ញុំត្រឡប់មកវិញថាមុន UPR មួយថ្ងៃ7ហ្នឹងថ្ងៃ6ហ្នឹងខ្ញុំបានទៅមុនហើយជាមួយតំណាងសហព័ន្ធខ្មែរកម្ពុជាក្រមមួយចំនួនហ្នឹងបានទៅមុនមួយថ្ងៃហើយពេលហ្នឹងខ្ញុំបានប្រាប់អង្គការសហជីវិតថាខ្ញុំនឹងតំណាងសហព័ន្ធប្រតិភូសហព័ន្ធទៅចូលរួមរឿងបដកម្មចូលប្រជុំរឿង UPR ហ្នឹងបានតំណាងឲ្យអង្គការសហជីវិតខាងសិទ្ធិមនុស្សហ្នឹងគាត់បានសុំជួបយើងធម្មតាយើងសុំជួបគេឥឡូវគេសុំជួបយើងវិញគេថាពេលចង់ដឹងរឿងខ្មែរក្រមពីព្រោះយើងបានពេលចាប់ប្រសងយើងបានរៀបការហើយអញ្ចឹងពួកគាត់លើថាយើងទៅចង់ជួបយើងអញ្ចឹងថ្ងៃច័ន្ទហ្នឹងថ្ងៃ6ហ្នឹងខ្ញុំបានជួបជាមួយតំណាងអង្គការសហជីវិតខាងសិទ្ធិមនុស្សនោះមើលខាងប្រទេសវៀតណាមនិងប្រទេសយួនហ្នឹងអញ្ចឹងខ្ញុំបានជួបគេប្រហែល1ម៉ោងគាត់ក៏បានប្រាប់យើងរាយរាប់ប្រាប់យើងដល់បញ្ហាយើងត្រូវធ្វើម៉េចដើម្បីឲ្យកិច្ចការយើងជម្រាបទៅអង្គការសហជីវិតបានដូចថាលូនឬមួយបានគេអាចជួយយើងច្រើនហ្នឹងគាត់បានឲ្យយោបល់ប្រាប់យើងបានច្រើនអញ្ចឹងទៅថ្ងៃច័ន្ទហ្នឹងយើងជួបជុំហើយហើយក្នុងថ្ងៃច័ន្ទហ្នឹងយើងក៏បានទៅដូចថាធម្មតាចង់ឲ្យប្រទេសមួយចំនួនទៅសួររដ្ឋាភិបាលយូរហ្នឹងយើងត្រូវទៅមុនអញ្ចឹងដើម្បីយើងយកចំនួនយើងក្រៅពីយើងផ្ញើទៅមុនហើយហ្នឹងយើងក៏ទៅនិយាយផ្ទាល់ជាមួយប្រទេសមួយចំនួនដើម្បីគេលើកចំនួនឡើងសួររដ្ឋាភិបាលយូរស្អែកឡើងហ្នឹងអញ្ចឹងបានហេតុម៉េចបានយើងទៅមុនមួយថ្ងៃអញ្ចឹងពេលហ្នឹងយើងឃើញថាពេលថ្ងៃប្រជុំហ្នឹងពេលយើងគ្នាយើងបដកម្មនៅក្រៅរដ្ឋាភិបាលយួនត្រូវឡើងឆ្លើយនៅថ្ងៃអង្គារហ្នឹងយើងឃើញថាមានប្រទេសចំនួនមួយចំនួនបានយួរចំនួនយើងផ្ញើទៅហ្នឹងគេបានសួរយើងឃើញថាដូចថារឿងឲ្យទទួលស្គាល់ផ្នែកក្រមយើងជន់ចិត្តដើមហ្នឹងយើងឃើញថាបាយបាត់3-4ប្រទេសបានលើកឡើងនិយាយរឿងហ្នឹងដែរអញ្ចឹងយើងឃើញថាចំនួនយើងផ្ញើទៅគេយកចិត្តទុកដាក់គេយកចំនួនយើងទៅសួរហើយរឿងដូចថារឿងថារឿងតឡាការរដ្ឋាភិបាលយួនគ្មានយុត្តិធម៌ចាស់ថាចាប់ប្រសងយើងឬមួយចាប់សកម្មជនយើងយកឡើងតឡាការយើងគ្មានមេធាវីអញ្ចឹងយើងឃើញទាំងអស់ឆ្នាំនេះមាន130ប្រទេសសួររដ្ឋាភិបាលយួនក្នុង320ចំនួនឃើញថាសួរច្រើនមែនតើហើយក្នុងនោះចំនួនយើងឃើញថាដូចចំនួនឡើយយើងបានផ្ញើឲ្យគេសុំឲ្យគេសួររដ្ឋាភិបាលយួនអញ្ចឹងចឹងអានឹងរឿងពេលយុបប្រជុំ UPR ហើយយើងខ្ញុំសង្កេតទៅឃើញថាតំណាងរដ្ឋាភិបាលយួនមិនសូវសប្បាយចិត្តប៉ុន្មានពីព្រោះតែឃើញគេសួរច្រើនពេកហ្នឹងហើយពេលចុងក្រោយគាត់ថាប្រទេសនីមួយៗហ្នឹងមានដូចថាមានច្បាប់ខ្លួនឯងឬមួយប្រទេសរឿងសិទ្ធិមនុស្សហ្នឹងមិនអាចណាដូចថាប្រទេសនីមួយៗវាខុសគ្នាចឹងណាមិនអាចណាយករឿងសិទ្ធិមនុស្សដាក់ពីប្រទេសមួយដូចប្រទេសមួយបានទេចឹងកុំនេះគេចេះយកអាឡេសហ្នឹងគេប្រទេសគេកុំនេះគឺថាស្បាប់មកគេផ្សេងហើយរឿងសិទ្ធិមនុស្សផ្សឹងចឹងណាចឹងទៅគេយកអាឡេសហ្នឹងចឹងយើងឃើញថាចំនួនសហព័ន្ធបានខំធ្វើពីព្រោះលើកទី4ហ្នឹងយើងដូចតែយើងមាន experience យើងដឹងធ្វើបាច់ពេលមុនអង្គប្រជុំហ្នឹងយើងបានធ្វើដូចតែសកម្មមែនតើពីព្រោះយើងចង់ឲ្យរដ្ឋាភិបាលមួយចំនួនហ្នឹងទូសួររដ្ឋាភិបាលយួនពេលសួរហ្នឹងចឹងយើងឃើញថាស្អីមកយើងចង់បានចំនួនយើងលើកឡើងនឹងគេបានជួយយើងដូចយើងម្ដងយើងចឹងរដ្ឋាភិបាលវៀតណាមនឹងគេបានរាយការណ៍អំពីបញ្ហាអ្វីខ្លះនៅក្នុងប្រទេសវៀតណាមនោះធម្មតាកុំនេះតែគេឡើងមកគេនិយាយថាគេបានអភិវឌ្ឍអីខ្លះក្នុងប្រទេសគេគេធ្វើបានល្អស្អីហ្នឹងគេធ្វើគេលើកឡើងគេនិយាយល្អគ្រប់ធឹងអស់ប៉ុន្តែទៅពេលប្រទេសគេសួរគេថាគេយើងឃើញថាប្រទេសមួយចំនួនប្រទេសហ៊ានសួររដ្ឋាភិបាលយួនត្រង់ហ្នឹងមានដូចថាអាមេរិក
កាណាដាអូស្ត្រាលីហ្នឹងគេប្រទេសមហាអំណាចហ្នឹងគេសួរត្រង់ត្រង់ដែរគេនិយាយថាស្បាប់អា331 331ហ្នឹងណាដូចថាចាប់ប្រសងយើងចោតប្រសងយើងអីចឹងគេសួរត្រង់ត្រង់ដែរអញ្ចឹងរដ្ឋាភិបាលយួនខំដូចថាខំថាខ្លួនធ្វើបានល្អប្រហែលឆ្នាំមកនេះណាហើយដល់ពេលគេសួរថាឥឡូវដូចសិតឡើងដៃមតិនៅលើឡើង Facebook អីលើតាម social media តាម internet ហ្នឹងអ្នកឯងចាប់គេដែរហ្នឹងអញ្ចឹងដូចថាគេសួរចំនួនអញ្ចឹងធ្វើរដ្ឋាភិបាលយួនមិនសប្បាយចិត្តឃើញទេអញ្ចឹងអា4ដងហើយឃើញទេអាចចំនួនហ្នឹងរដ្ឋាភិបាលយួននៅតែមិនធ្វើអញ្ចឹងពីព្រោះមិនប្រទេសកុម្មុយនីសឲ្យកែមិនឡូវគេថាឲ្យមានសិទ្ធិប្រកាសអង្គការក្រដ្ឋាភិបាលកុម្មុយនីសហ្នឹងធ្វើឲ្យបានឃើញទេហើយឲ្យគេមានសិទ្ធិនិយាយស្ដីតាមសេរីភាពរបស់គេធ្វើមិនបានពីព្រោះកុម្មុយនីសមិនអាចណាឲ្យធ្វើបានទេអញ្ចឹងខំកែលុបថាប្រទេសគេហ្នឹងគោរពសិទ្ធិមនុស្សណាប៉ុន្តែដល់ពេលគេសួរចំនួនអញ្ចឹងមកដូចថាថោកខ្លួនឯងពីព្រោះខ្លួនឯងមិនហ៊ានធ្វើណាពីព្រោះរបបកុម្មុយនីសធ្វើមិនបានបាទតើមានការចាំបាច់អ្វីខ្លះបានជាសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំធ្វើមហាបាតុកម្មមួយនៅមុខអង្គការសហប្រជាជាតិក្នុងពេលដែលប្រទេសទាំងអស់នឹងកំពុងតែប្រជុំនឹងបាទបាទយើងបាតុកម្មនោះវាមានន័យធំណាស់ពីព្រោះឲ្យឃើញថាទីមួយឲ្យឃើញថាយើងមិនសប្បាយចិត្តស្អីរដ្ឋាភិបាលយើងធ្វើដាក់បងប្អូនយើងហ្នឹងទីពីរទៀតពេលយើងបាតុកម្មនោះគួរមានអ្នកកសែតមកដែរគឺអ្នកកសែតនៅទីក្រុងជីនីវ៉ាហ្នឹងគាត់មកសម្ភាសន៍គ្នាយើងអញ្ចឹងហើយដូចថាអ្នកគេដើរអ្នកដូចថាតំណាងប្រទេសមួយចំនួនហ្នឹងចាំមុនយើងបាតកម្មដូចថ្ងៃហ្នឹងភ្លៀងធំមែនហើយប៉ុន្តែយើងខំឈរហ្នឹងយើងខំស្រែកយើងខំអីឲ្យឃើញថាអាស្អីរដ្ឋាភិបាលយួនធ្វើហ្នឹងមិនយុត្តិធម៌លើខ្មែរក្រមយើងសហព័ន្ធយើងនាំប្រជាជនយើងសមាជិកយើងហ្នឹងទៅបាតកម្មមុខអង្គការសហជីវិតឲ្យឃើញថាស្អីយើងមិនទៅថាទោះបីយើងពិបាកយ៉ាងណាក៏ដោយយើងនៅតែឈរក្រមភ្លៀងខំស្រែកខំឲ្យហៅគេឲ្យគេដឹងគេឮហ្នឹងអញ្ចឹងធ្វើឲ្យប្រទេសមួយចំនួនហ្នឹងគេក៏ឃើញដែរថាបរដ្ឋាភិបាលយួនមិនធ្វើបាបទេអញ្ចឹងយើងមិនមកបាតកម្មធ្វើអញ្ចឹងហើយរឿងបាតកម្មហ្នឹងវាមានន័យធំណាស់ហើយពេលនោះរដ្ឋាភិបាលយួនខំកុហកទេថាបានធ្វើល្អនៅប្រទេសខ្លួនឯងស្អីបើធ្វើល្អហេតុម៉េចមានប្រទេសនៅឈួងក្រៅបាតកម្មស្រែករឿងលែងលុបសិទ្ធិមនុស្សគេហ្នឹងអញ្ចឹងយើងថាយើងធ្វើហ្នឹងវាមានន័យធំណាស់ដើម្បីជួយឲ្យបងប្អូនយើងក្នុងស្រុកហ្នឹងតើលោកអាចរំពឹងយ៉ាងណាខ្លះទៅលើការដែលសហព័ន្ធខ្មែរកម្ពុជាក្រមតស៊ូលើឆាកអន្តរជាតិអាចរមៀនឥទ្ធិពលអ្វីខ្លះដើម្បីជួយដល់ខ្មែរកម្ពុជាក្រមដែលកំពុងតែរងទុក្ខក្រោមការគៀបសង្កត់របស់អញ្ញាធររដ្ឋាភិបាលវៀតណាមបាទយើងឃើញថាយើងរឿងយើងបាតកម្មក៏ដោយយើងខំផ្ញើញាត់ផ្ញើជំនួយឲ្យគេសួររដ្ឋាភិបាលយួនអានឹងធ្វើឲ្យរដ្ឋាភិបាលយួនដឹងខ្លួនថាពិភពលោកនឹងគេមនោឈាមទេពីព្រោះបរដ្ឋាភិបាលយួននៅតែប្រើច្បាប់ប្រៃផ្សាយចាប់បងប្អូនយើងចាប់ប្រសងយើងដោះចំពោះប្រសងយើងនៅក្នុងវត្តអញ្ចឹងគ្មានពិភពលោកណាគេទ្រាំបានទេអញ្ចឹងបើយើងយករឿងនោះទៅប្រាប់គេហើយហ្នឹងរដ្ឋាភិបាលយួនទោះបីយ៉ាងណាក៏ដោយទៅប្រឈមមុខរឿងធំថ្ងៃក្រោយហ្នឹងអញ្ចឹងទៅបើអញ្ចឹងយើងខំធ្វើរឿងទោះបីដោះលែងប្រសងយើងមិនទាន់បានដូចយើងចង់បានមែនក៏ដោយប៉ុន្តែរដ្ឋាភិបាលយួនក៏ត្រូវប្រឈមមុខជាមួយអង្គការសហជាតិឬមួយតែណាបានជួយរដ្ឋាភិបាលយួនខាងផ្លូវសេដ្ឋកិច្ចអីឬមួយរស់ស៊ីមួយរដ្ឋាភិបាលយួនហ្នឹងគេក៏មើលឡើងវិញដែរពីព្រោះពិភពលោកគេមិននៅស្ងៀមទេបើរដ្ឋាភិបាលយួននៅប្រាប់អំពើពេកផ្សាយនោះបាទក្រៅពីការសហព័ន្ធខ្មែរកម្ពុជាក្រមដឹកនាំធ្វើបាតុកម្មនៅគ្រប់ទីកន្លែងដោយដែលលោកបានរៀបរាប់កន្លងហើយមានធ្វើបាតុកម្មនៅប្រទេសកាណាដា
នៅបូរីញូវយ៉កនៅមុខអង្គការសហប្រជាជាតិនៅអឺរ៉ុបជាដើមនៅទីក្រុងសាន់ហ្វ្រង់ស៊ីស្កូនៅប្រទេសអូស្ត្រាលីនឹងគេថាជុំវិញពិភពលោកដែលសហព័ន្ធខ្មែរកម្ពុជាក្រោមបានរៀបចំធ្វើបាតុកម្មនឹងតើសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងមានគម្រោងធ្វើអ្វីតទៅមុខទៀតបាទបាទពេលយើងបាតុកម្មហើយនៅជីនីវ៉ាហ្នឹងយើងបានចែកក្លោគ្នាអញ្ចឹងទៅធ្វើប្រដ័យសហព័ន្ធខ្មែរកម្ពុជាក្រោមលោកសឹងហួរហ្នឹងបានទៅប្រទេសទៅខាងអ៊ីតាលីហើយបានមកនាំបាតុកម្មនៅខាងតំបន់ប៉ារីសហ្នឹងខ្ញុំបានចេញមកជាមួយយុវជនយើងហ្នឹងប្រធានីហ្នឹងទីហ្នឹងខ្ញុំត្រឡប់មកប្រទេសហូឡង់មួយប្រទេសហូឡង់ដើម្បីជួបតំណាងគាត់ជាតំណាងរាជធ្លាប់ធ្វើតំណាងរាជរបស់ប្រទេសហូឡង់ហ្នឹងអញ្ចឹងខ្ញុំបានមកប្រទេសហូឡង់បានជួបគាត់ដើម្បីយើងលើករឿងខ្មែរក្រមយើងទៅពីគ្រូមួយគាត់ថាគាត់អាចបានជួយយើងអីខ្លះពីព្រោះគាត់ធ្លាប់ធ្វើតំណាងរាជរបស់ប្រទេសហូឡង់ហ្នឹងយើងឃើញថាថ្មីថ្មីយើងលើសម្ដេចហូឡង់ចង់ទៅប្រទេសយួនហើយរដ្ឋាភិបាលយួនដូចថា cancel មិនអោយគេទៅអញ្ចឹងណាអញ្ចឹងគាត់បានជួយសរសេរអត្ថបទមួយរឿងខ្មែរក្រមយើងដាក់ឡើងកាសែតរបស់ប្រទេសហូឡង់ហ្នឹងអញ្ចឹងពេលខ្ញុំជួបគាត់បានលើកកាសែតមកគាត់ថាកាសែតនោះជាកាសែតធំដូចថាកាសែតធំមួយនៅប្រទេសហូឡង់ហ្នឹងគាត់ថារាល់មានរាប់ប្រមាណ1000អ្នកមើលកាសែតហ្នឹងយើងគាត់ខំយកកាសែតគាត់ចុះអត្ថបទរឿងខ្មែរក្រមយើងហ្នឹងឲ្យខ្ញុំមើលហ្នឹងអញ្ចឹងបានក្នុងបានជួបគាត់ផ្អែល1ម៉ោងហ្នឹងអរគុណគាត់ដែរគាត់មានគំនិតច្រើនបានជួយប្រាប់យើងបង្ហាញផ្លូវយើងថាយើងត្រូវធ្វើម៉េចដើម្បីឲ្យរឿងខ្មែរក្រមយើងគេស្គាល់ឲ្យបានច្រើននៅតំបន់យុរ៉ុបហ្នឹងហើយប្រទេសហូឡង់អាចជួយយើងបានអីខ្លះចឹងយើងរៀនសូត្របានច្រើនហើយគាត់ថាគាត់នឹងជួយយើងបើយើងត្រូវពឹងគាត់ថ្ងៃក្រោយអីចឹងចឹងយើងថាជាចំណុចមួយយើងឃើញថាដូចថារឿងខ្មែរក្រមយើងគេមើលហើយគេស្ដាប់ហើយគេឃើញហើយគេមានចិត្តចង់ជួយណាស់សំខាន់លើកមួយដល់ឃើញថាយុវជនយើងឬមួយផ្សងយើងគាត់ថាទៅទៀមទាសិទ្ធិប៉ុណ្ណឹងរដ្ឋាភិបាលយួនចាប់ច្រកគុកនឹងខ្ញុំឃើញថាគេនៅមិនគាត់ថាគេមានចិត្តចង់ជួយយើងមែនទេចេញពីប្រទេសហូឡង់ហ្នឹងបាទខ្ញុំទៅប្រទេសអង់គ្លេសបាទទៅលោកអញ្ជើញទៅប្រទេសអង់គ្លេសហ្នឹងក្នុងគោលបំណងអ្វីដែរបាទបាទពេលចេញពីប្រទេសហូឡង់ទៅប្រទេសអង់គ្លេសហ្នឹងយើងបានសុំចូលជួបក្រសួងការបរទេសអង់គ្លេសដូចយើងឆ្នាំហើយខ្ញុំបានទៅជួបម្ដងហ្នឹងឆ្នាំនេះយើងគេក៏ឲ្យជួបម្ដងទៀតហើយហ្នឹងយើងឲ្យឃើញថាអង្គការសហព័ន្ធផ្នែកកម្មជាក្រមយើងធ្វើការដល់កម្រិតមួយគេជួបយើងហើយគេឲ្យយើងជួបទៀតមានន័យថាយើងធ្វើការជាផ្លូវការនឹងបានល្អឬមួយអាការយើងរៀបការនឹងជាដូចគេអាចយកជាសិច្ចការបានបើធម្មតាយើងទៅជួបគេម្ដងបើយើងធ្វើមិនអាការយើងរៀបការមិនពិតឬមួយយើងធ្វើឲ្យមិនត្រឹមត្រូវគេមិនឲ្យយើងជួបម្ដងទៀតទេអញ្ចឹងយើងឃើញថាយើងបានចូលជួបក្រសួងការបរទេសអង់គ្លេសលើកទី2ទៅយើងក៏បានជម្រាបប្រាប់គេថារឿងចាប់ប្រសងយើងចាប់យុវជនយើងហើយការកាត់ទោសនេះថាសកម្មជនយើងយុទ្ធធរហ្នឹងយើងបានជម្រាបប្រាប់គេនោះបាទតើលោកអាចបង្ហើបខ្លះបានទេគេមានឆ្លើយតបយ៉ាងណាខ្លះដែរទេបាទថាជាផ្លូវទូតគេថាគេនឹងយករឿងយើងហ្នឹងគេអាចធ្វើអីបានទៅអញ្ចឹងគេថាគេមិនអាចប្រាប់យើងថាគេធ្វើមិនទេប៉ុន្តែរឿងពេលខ្ញុំរាយការណ៍ហ្នឹងគាត់ថាអពុគាត់កាន់ពុទ្ធសាសនាដែរអញ្ចឹងគាត់ថាពេលគាត់ស្ដាប់អញ្ចឹងគាត់ដូចថាគាត់មានការឈឺឆ្អែលអញ្ចឹងគាត់ថារឿងហ្នឹងយុទ្ធធរណាព្រោះពេលយើងរាយការណ៍ឲ្យគេព្រោះថាយើងនិយាយរឿងខ្មែរក្រមយើងឲ្យគេស្ដាប់គេដូចថាគេមានចិត្តរណិតយើងមិនដល់អញ្ចឹងទៅគាត់ថាគាត់នឹងខំអស់សមត្ថភាពគាត់ថាគាត់មិនអាចប្រាប់យើងមុនថាគាត់នឹងធ្វើអីទេប៉ុន្តែរឿងខ្មែរក្រមយើងរាយការណ៍ដល់កម្រិតហ្នឹង
គាត់ថាគេមិនទទួលបានទេព្រោះឃើញមើលសហវិកចាប់ប្រសងយើងដោះចំពោះឲ្យសឹកប្រសងយើងខ្ញុំនិយាយថាវានឹងជាការដូចជាការកំតិចបាទការចោទទានយើងអញ្ចឹងបាទខ្ញុំលើករឿងទាំងអស់រឿងហ្នឹងឲ្យយើងយករូបភាពប្រសងយើងចាប់ច្រកគុកប្រហែលហ្នឹងយើងបានព្រីនទៅហ្នឹងបានយកទៅខ្ញុំហាត់បង្ហាញរូបហើយដូចរឿងនិគុណសំសរិននេះយើងបានលើកឡើងថារដ្ឋាភិបាលយកទៅកម្រិតមួយដល់ធួលោកទៅដូចថាបុះរៀនមិនបានក្នុងវត្តទេទៅនៅជាមួយម៉ែឪវិញអីចឹងហើយសួរមើលអ្នកណាទ្រាំបានទៅគាត់លឺដល់ហ្នឹងហើយគាត់ថាអពុគាត់កាត់ពុទ្ធសាសនាដែរខ្ញុំគាត់ថាគាត់មិនអាចទ្រាំបានទេអញ្ចឹងយើងសង្ឃឹមថាជាមើលប្រទេសរដ្ឋាភិបាលអង់គ្លេសក្រសួងការបរទេសអង់គ្លេសហ្នឹងគេអាចជួយយើងដល់កម្រិតណាបាទបាទងាកមកដែនដីកម្ពុជាក្រោមដែលសកម្មជនខ្មែរកម្ពុជាក្រោមកំពុងតែជាប់ពន្ធនាគារនៅឡើយនឹងដោយអយុធធរនឹងតើរហូតមកដល់ពេលនេះសហព័ន្ធខ្មែរកម្ពុជាក្រោមមានបានទទួលដំណឹងអ្វីខ្លះទេអំពីសកម្មជនដែលកំពុងតែនៅក្នុងគុកនោះបាទបាទយើងក៏បានទទួលព័ត៌មានដែរពីថ្ងៃប្រហែលហើយនឹងមានអង្គការមួយនៅខាងញូវយ៉កហ្នឹងគាត់បានសម្ភាសន៍ខ្ញុំគាត់បានលើកឡើងរឿងហ្នឹងគេនឹងជួយយើងកិច្ចការដើម្បីរឿងសកម្មជនយើងជាប់គុកគេចង់ដឹងព័ត៌មានវិញ្ញាជាប់គុកហ្នឹងយើងក៏បានរាយការណ៍យើងថាយើងក៏បានទទួលព័ត៌មានពីគ្រួសារគេដែរយើងឃើញថាព័ត៌មានយើងទទួលបានប៉ុន្តែយើងថាយើងជាសាធារណៈយើងមិនអាចនិយាយថាដល់កម្រិតណាប៉ុន្តែព័ត៌មានយើងបានទទួលបានហើយយើងក៏បានប្រាប់អង្គការហ្នឹងថាសកម្មជនយើងកំពុងជាប់គុកអញ្ចឹងអញ្ចឹងហើយគេនឹងមើលឯកសារយើងហើយគេនឹងគេថាគេនឹងអាចទៅប្តឹងរដ្ឋាភិបាលយួនដល់កម្រិតណាឬមួយប្រាប់អង្គការសិទ្ធិដល់កម្រិតណាអញ្ចឹងពួកគាត់ជាមេធាវីហ្នឹងអញ្ចឹងគេកំពុងមើលសំណុំការរបស់យើងហ្នឹងអញ្ចឹងឲ្យឃើញថារឿងខ្មែរក្រមឥឡូវយើងមានអង្គការមួយចំនួនអង្គការធំធំមែនអង្គការទុយទុយទៅគេមើលរឿងយើងហើយគេកំពុងរួផ្លៅដើម្បីធ្វើម៉េចដើម្បីជួយគ្នាយើងហ្នឹងបាទភាពច្រើនខ្មែរក្រោមឲ្យតែឮថាចាប់គុកនឹងមានការព្រួយបារម្ភអំពីការធ្វើទុកបុកម្នេញពីអញ្ញាធរវៀតណាមនឹងបាទតើលោកអាចជម្រាបបានថាតើមានបញ្ហានឹងកើតឡើងដែរទេក៏យ៉ាងម៉េចដែរបាទយើងជាការសោកស្ដាយមួយទីថាតើមានចាប់គុកវាមានការពិបាកក្នុងនោះណាបាទយើងឃើញថាទឹកចិត្តរបស់បងប្អូនយើងនៅតែមានក្លាហានណាទឹកចិត្តក្លាហាននៅតែមានហើយគ្រួសារទោះបីមានបងប្អូនមានកូនចៅគេជាប់គុកក៏ដោយប៉ុន្តែគ្រួសារឬមួយបងប្អូនគេនោះនៅមានឃើញថាអាការៈគេមោទនភាពថាកូនចៅគេឬមួយបងប្អូនគេធ្វើនោះជាការត្រឹមត្រូវរដ្ឋាភិបាលយួនចាប់នោះមិនយុត្តិធម៌ទេអញ្ចឹងគេមិនដូចថាធម្មតាគេថាបើយើងធ្វើនឹងខុសគ្រួសារគេខឹងណាប៉ុន្តែគ្រួសារគេមោទនភាពនោះថាកូនចៅគេឬមួយបាទបងប្អូនគេធ្វើដូចនោះជាព្រឹងត្រឹមត្រូវបំផុតប៉ុន្តែអ្នកកុសជារដ្ឋាភិបាលយូរអ្នកកុសទេអញ្ចឹងធ្វើឲ្យបងប្អូនយើងនៅកម្ពុជាក្រមនឹងពួកគាត់មានអាការៈក្លាហានមួយមានអាស្មារតីពួកគាត់រឹងថាទោះបីរដ្ឋាភិបាលយូរខំគម្រាមក៏ដោយខំដូចតែចាប់គ្នាយើងច្រកគុកដើម្បីគម្រាមគ្នាយើងក៏ដោយប៉ុន្តែយើងឃើញថារឿងចលាចលធានជើងហើយណាគ្នាយើងទុំដុតទុំជ័យខ្មែរក្រមនៅលើកន្លែងឆាក់រៃឆលជ្រៀងបីបែកនឹងគ្នាយើងដុតទុំជាតិខ្មែរក្រមយើងនៅលើនោះក៏ដោយអញ្ចឹងឃើញថាអាស្មារតីនោះនៅតែមានអញ្ចឹងយើងផ្ញើថាឲ្យរដ្ឋាភិបាលយួនដឹងថាយកអាការគម្រាមកំហែងមកដាក់លើខ្មែរក្រមសម័យហ្នឹងដូចតូនអស់រួចហើយបាទលោកមានការផ្ដាំផ្ញើអ្វីខ្លះទៅសកម្មជនខ្មែរក្រមដែលកំពុងតតស៊ូហើយក៏ដូចជាកំពុងទៅជាប់គុកក៏ដូចជាក្រុមគ្រួសាររបស់គាត់ទាំងអស់ហ្នឹងយ៉ាងណាខ្លះដើម្បីផ្ដល់នៅក្តីសង្ឃឹមឲ្យគាត់នឹងបាទហើយពួកគាត់
បាទយើងមានដូចការថាក្នុងនាមជាតំណាងឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមយើងអង្គការយើងជាអង្គការសិទ្ធិមនុស្សណាយើងខំធ្វើអស់សមត្ថភាពយើងខំខោះហៅជំនួយពិភពលោកបងប្អូនយើងខំបដកម្មគ្រប់កន្លែងណាតាំងពីអូស្ត្រាលីដល់កាណាដាដល់អាមេរិកដល់យុរ៉ុបយើងធ្វើអស់សមត្ថភាពហើយណាយើងធ្វើឲ្យបានយើងធ្វើហើយក្នុងនាមយើងជាអង្គការសិទ្ធិមនុស្សនោះយើងខំតាក់ទងអង្គការផ្សេងផ្សេងឬមួយរដ្ឋាភិបាលមួយចំនួនដើម្បីទូប្រាប់គេដើម្បីឲ្យគេដឹងគេឮហើយឲ្យគេជួយសកម្មជនយើងនឹងអញ្ចឹងថាយើងមិនសន្យាថាធ្វើបានដល់កម្រិតណាទេប៉ុន្តែស្អីយើងអាចធ្វើបានសហព័ន្ធផ្នែកកម្មជាក្រុមខំអស់សមត្ថភាពយើងថាយើងខំអស់សមត្ថភាពយើងធ្វើយ៉ាងណាធ្វើដល់ថ្ងៃពេលណាបងប្អូនយើងបានដោះលែងនឹងបានយើងទៅបានយើងឈប់ប៉ុន្តែបងប្អូនយើងនៅតែជាប់គុកសហព័ន្ធផ្នែកចាប់ជាក្រុមយើងមិននៅស្ងៀមយើងទោះបីយ៉ាងណាក៏ដោយយើងនៅតែខំធ្វើគ្រប់កន្លែងយើងអីយើងអាចទៅបានយើងទៅដល់កន្លែងណាយើងឃើញថាដឹងថាអង្គការណាឬមួយរដ្ឋាភិបាលណាអាចជួយយើងបានយើងនឹងទៅបាទអញ្ចឹងជើងហើយគ្រាន់តែខ្ញុំទៅខាងយុរ៉ុបទៅតែ8ថ្ងៃ9ថ្ងៃខ្ញុំដើរ4ប្រទេសអញ្ចឹងមិនមែនស្រួលណាឃើញណាយើងខំអស់សមត្ថភាពវាហត់នឿយប៉ុន្តែអាការហត់នឿយយើងគួរមិនស្មើបងប្អូនយើងជាប់គុកដែរអញ្ចឹងយើងខំអស់សមត្ថភាពបាទជាចុងក្រោយលោកមានអ្វីចង់អំពាវនាវបន្ថែមទេបាទចុងក្រោយនេះខ្ញុំក៏ជម្រាបសកម្មភាពមួយបោះសាព័ន្ធផ្នែកកម្មជាក្រុមយើងបានធ្វើទៀតហ្នឹងថាយើងបានចូលរួមបោះស្នត់គណៈកម្មការយុបោះអង្គការយុនភីយ៉ូយើងជាសមាជិកហ្នឹងបាទនៅប្រទេសឡាវងហ្នឹងអញ្ចឹងទៅឆ្នាំនេះយើងក៏បានចូលរួមការឡើងជ្រើស presidency ឬគណៈកម្មការយុបោះអង្គការយុនភីយ៉ូលើកទី19អញ្ចឹងយើងបានចូលរួមនៅទីក្រុង Munich ហ្នឹងរបស់ប្រទេសឡាវងហ្នឹងអញ្ចឹងឆ្នាំនេះវាផ្លែកមួយថាភ្ជុំនឹងនៅឡើង headquarter ជាទីស្នាក់ការរបស់អង្គការ Wiger នោះអញ្ចឹងគាត់គេឲ្យយន់ជួយធ្វើអង្គភ្ជុំកន្លែងហ្នឹងអញ្ចឹងឆ្នាំនេះយើងឃើញថាយើងមោទនភាពមួយអង្គការសហព័ន្ធផ្លែកកម្មជាក្រមយើងនឹងបានលើកស្ទួយរឿងយុវជនយើងហ្នឹងអញ្ចឹងអង្គការផ្សេងផ្សេងគេមើលមកគេឃើញថាអង្គការយើងចេះបណ្ដុះមនុស្សចេះឲ្យយុវជនចូលអង្គការសិទ្ធិជាតិជុំអញ្ចឹងគេមើលគេឃើញអញ្ចឹងណាហើយពីឆ្នាំហើយពីឆ្នាំហើយហ្នឹងក្នុងខាងតំបន់យុរ៉ុបហ្នឹងគេមានបង្កើតបង្រៀនយុវជនក្នុងតំបន់យុរ៉ុបហ្នឹងហើយយើងបានផ្ញើយុវជនយើងទៅហើយជើងខាងហ្នឹងយើងផ្ញើពុទ្ធនីគីមហ្នឹងគាត់បានចូលរួមហើយពេលបោះឆ្នោតឆ្នាំនេះគេមកសុំខ្ញុំពេលខ្ញុំដឹកនាំវត្តភូយើងទៅហើយពុទ្ធនីទៅជាមួយខ្ញុំគេមកសុំខ្ញុំថាគេចង់ឲ្យសហព័ន្ធយើងមានតំណាងយុវជនចូលបោះឆ្នោតជាមួយគេជាគណៈកម្មការអាយុអញ្ចឹងពេលបោះឆ្នោតហ្នឹងឃើញពុទ្ធនីបានលេខឆ្នោតយ៉ាងខ្ពស់លើគេមកឃើញទេអញ្ចឹងទៅពុទ្ធនីតំណាងឲ្យសហព័ន្ធយើងចូលបោះឆ្នោតហ្នឹងយើងបានជាប់គណៈកម្មការអាយុឡើងវិញរីកធម្មឆ្នាំមកយើងធ្លាប់ធ្វើគណៈកម្មការអាយុណាហើយក្នុងនោះមាន10ប្រទេស10អង្គការយកចូលឈ្មោះ7នាក់ហើយយើងបានជាប់ក្នុង7នាក់ហ្នឹងអញ្ចឹងពុទ្ធនីបានតំណាងឲ្យសហព័ន្ធផ្នែកកម្មជាក្រមនៅក្នុងអង្គការយុនភីអូហ្នឹងដើម្បីដឹកនាំក្រុមយុវជនរបស់យុនភីអូហ្នឹងបើអញ្ចឹងយើងឲ្យឃើញថាអង្គការយើងជាអង្គការមួយក្នុងសមាជិកយុនភីអូហ្នឹងគេឲ្យតម្លៃធំមែនទែនពីព្រោះអង្គការយើងចេះបណ្ដុះយុវជនអញ្ចឹងគេចង់រៀនសូត្រពីយើងបានគេមកស្នើខ្ញុំថាសូមឲ្យពុទ្ធនីហ្នឹងទៅជួយអង្គការគេហ្នឹងអញ្ចឹងយើងក៏បោះពុទ្ធិបោះស្នោតក៏ជាប់អញ្ចឹងចេញពីហ្នឹងបានយើងបានបោះស្នោតហើយបានខ្ញុំចូលត្រឡប់មកអាមេរិកវិញហើយពុទ្ធនីហ្នឹងគ្នាត្រូវទៅប្រជុំមួយទៀតនៅខាងខាងសភាយុរ៉ុបហ្នឹងនៅប្រទេសប្រសហ្នឹងអញ្ចឹងពុទ្ធនីចូលប្រជុំរឿងហ្នឹងខ្ញុំក៏ជម្រាបថាកិច្ចការប្រជុំហ្នឹងវាក៏សំខាន់ចំពោះបងប្អូនខ្មែរក្រមយើងនៅកម្ពុជាក្រមដែរ
ទោះបីអង្គប្រជុំនឹងជាប្រជុំរឿងខាងខោខ្លះមិនឆេណាខាងដូរធារកាសបាទវាប៉ះពាល់ប្រទេសនៅតំបន់ខាងប្រទេសនៅខាងលើរបស់ប្រទេសយុរ៉ុបនឹងប៉ុន្តែដល់ពេលពុទ្ធនីបានឆ្លែងការថាអូអារឿងពេលយើងផែនដីយើងកដៅអាឡែងទឹកកកលេងប្រទេសប្រមាណប្រទេសនោះគេប្របាក់រស់នៅពីព្រោះគេធ្លាប់ត្រជាក់ដល់ពេលកដៅទៅគេរស់នៅមិនខ្មិចប៉ុន្តែដល់ពេលពុទ្ធនីឡើងនិយាយថាអ្នកឯងក៏តម្រេទឹកកកទេប៉ុន្តែស្រុកខ្ញុំនៅក្រមទឹកលិចណាណាដល់ពេលពុទ្ធនីថានិយាយដល់កម្រិតនោះអ្នកខ្លះយំដល់ពេលព្រោះគេប្រទេសគេគិតថាគ្រាន់តែប្របាក់នៅណាលេទឹកកកទៅគ្នាប្របាក់នៅហើយយើងទឹកយើងស្រុកយើងទឹកលិចហើយប្រជាជនយើងនៅក្រមមានដឹងណាមានដឹងថារដ្ឋាភិបាលយួនទទួលបានរាប់លានដុល្លាររកកដុល្លារប្រហែលឆ្នាំមកគ្នាយើងនៅក្រមមានដឹងណាគេថាគេយកលុយនោះដើម្បីការពារកុំឲ្យទឹកលិចទឹកអីមានណាយើងមានដឹងរឿងអីណាតែពេលពុទ្ធិលើកយួននឹងឡើងនិយាយអោយឃើញថាប្រទេសមួយចំនួននៅខាងតំបន់យុរ៉ុបនឹងគេភ្ញាក់មកដល់នៅដូចប្រទេសហូឡង់ចឹងប្រធានវិបាយួនត្រូវការប្រទេសហូឡង់ទៅជួយប្រទេសយួនការពាររឿងទឹកលិចទឹកអីនោះប៉ុន្តែប្រទេសហូឡង់គេជួយប្រមាណយើងមានដឹងណាប្រធានវិបាយួនគេស៊ីអស់ញ៉ៃបាទចំនួនប្រមាណមានដល់បងប្អូនយើងក្នុងក្រមណាអញ្ចឹងទៅជើងនឹងឲ្យឃើញថាកិច្ចការយើងធ្វើប្រមាណហ្នឹងគឺថាក្រៅពីរឿងសិទ្ធិមនុស្សយើងធ្វើម៉េចគួរខំការពារភូមិស្រុកយើងនៅកម្ពុជាក្រមយើងដែរអញ្ចឹងយើងយករឿងយើងទៅប្រាប់គេធ្វើឲ្យពិភពលោកនឹងគេដឹងតំបន់យុរ៉ុបគេដឹងអញ្ចឹងសង្ឃឹមថារឿងខ្មែរក្រមយើងទោះជារឿងមួយមានអង្គការជំនួយពិភពលោកគេចង់លើចង់ជួយហើយគេឥឡូវចាប់ផ្ដើមបើកទ្វារឲ្យយើងទៅជួបគេហ្នឹងជាកិច្ចការសហព័ន្ធខ្មែរកម្ពុជាក្រមកំពុងធ្វើហ្នឹងបាទបាទសូមតលែងមកគុណយើងជឿជ្រៅចំពោះលោកម៉ៅមនីដែលបានផ្ដល់បទសម្ភាសដ៏មានសារៈសំខាន់ស្ដីអំពីសកម្មភាពសហព័ន្ធខ្មែរកម្ពុជាក្រមលើឆាកអន្តរជាតិដើម្បីជាពុទ្ធហេតុសម្រាប់ខ្មែរកម្ពុជាក្រមនៅក្នុងស្រុកអរលោកនាងជាទីមេត្រីកិច្ចសម្ភាសរវាងខ្ញុំបាទជាមួយនឹងលោកម៉ៅមនីមកដល់ទីបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនិងសូមជម្រាបលាបាទ